ងថ្មីនេត្រាក៏ឃើញតែមុខជីវ៉ាខ្ញុំឡើងកាលណាមិនស្នាហាតែក្នុងគូមិនចង់រំខានឲ្យអូនមកជួបអូនជឿចាប់កូនលងក្នុងចិត្តប្រពីកាពិនថាចិត្តនៅស្នេហាហើយនឹងពៀនមួយថាឲ្យអូនយល់ចិត្តបងតើអូនគិតយ៉ាងណាប្រាប់មកអ្នកស្នេហ៍រួមតែពេលមានប្រែគុំពីមុនទៅអ្នកឯងមែនទេអូនគុំមានរឿងដូចនោះ